ូសាណាបង្ហាញផ្កាកុលាប99ទងយ៉ាងស្រស់ស្អាតនៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់ខណៈអ្នកគាំទ្រសង្ស័យម្ចាស់បាច់ផ្កាជាកូនប្រុសរបស់អុកញ៉ាម្នាក់ក្រោយទិវានៃក្តីស្រឡាញ់14កុម្ភៈបានកន្លងផុតទៅគេសង្កេតឃើញសិល្បករសិល្បករនីជាច្រើនបានបង្ហាញពីវត្ថុអនុស្សាវរីយ៍មានតម្លៃជាពិសេសបាច់ផ្កាកុលាបដែលទទួលបានពីមនុស្សជាទីស្រឡាញ់គូស្នេហ៍ជាដើមងាកមកមើលតារាចម្រៀងវ័យក្មេងរ៉េស៊ូសាណាឯណោះវិញបានបង្ហាញនូវបាច់ផ្កាកុលាបយ៉ាងស្រស់ស្អាតចំនួន99ទងដែលទទួលបាននៅក្នុងថ្ងៃ14កុម្ភៈម្សិលមិញនេះប៉ុន្តែយ៉ាងណាស្រីស្រស់រូបនេះមិនទាន់បង្ហាញមុខម្ចាស់បាច់ផ្កាឲ្យនោះឡើយជាមួយនឹងទឹកមុខស្រស់ស្រាយកាន់បាច់ផ្កាកុលាបក្រហមស្រស់ស្អាតចំនួន99ទងតារាចម្រៀងប្រចាំផលិតកម្មហុងមាសរ៉េស៊ូសាណាបានបង្ហាញអារម្មណ៍រីករាយក្រោយទទួលបានការ surprise នៅក្នុងថ្ងៃទិវានៃក្តីស្រឡាញ់ពីមនុស្សពិសេសបែបនេះរ៉េស៊ូសាណាបាននិយាយខ្លីថាអរគុណម្ចាស់ផ្កាសម្រាប់99ទងនេះជាលើកដំបូងដែលរ៉េស៊ូសាណាបង្ហាញបាច់ផ្កាដ៏ស្រស់ស្អាតដែលនាងទទួលបាននៅក្នុងថ្ងៃ14កុម្ភៈនេះទោះបីមិនបង្ហើបអត្តសញ្ញាណម្ចាស់បាច់ផ្កាក៏ពិតមែនប៉ុន្តែការលើកឡើងពីសំណាក់អ្នកគាំទ្រថាមនុស្សសំខាន់ដែលជាម្ចាស់បាច់ផ្កាកុលាបក្រហមនេះគ្មាននរណាក្រៅពីកូនប្រុសទី2របស់លោកអុកញ៉ាព្រាបស្វាត់គឺលោកសវ័តមនីនេះឡើយដោយដឹងស្រាប់ហើយថាចូលប្រឡូកក្នុងសិល្បៈជាច្រើនឆ្នាំតារាចម្រៀងរូបស្រស់រ៉េស៊ូសាណាកំរមានទំនាក់ទំនងស្និទ្ធស្នាលជាមួយបុរសណាម្នាក់ឡើយភាគច្រើននាងតាណាមុខណាជាមួយនឹងវត្តមានអ្នកម្ដាយនិងបងស្រីប៉ុណ្ណោះប៉ុន្តែចុងក្រោយនេះគេចាប់អារម្មណ៍ឃើញរ៉េស៊ូសាណាហាក់បង្ហាញភាពស្និទ្ធស្នាលជាមួយកូនប្រុសទី2របស់តារាចម្រៀងព្រាបស្វាត់គឺកំឡោះសង្ហាស្វាត់មនីនីលើពីនេះទៀតគ្រួសាររបស់ពួកគាត់ទាំងពីរក៏មានភាពជិតដិតជាមួយគ្នាដែលកន្លងមករ៉េស៊ូសាណានិងអ្នកម្ដាយបានបង្ហាញមុខនៅក្នុងកម្មវិធីមួយចំនួនរបស់តារាចម្រៀងព្រាបស្វាត់ទៀតផងជាមួយនឹងការត្រេកអរអ្នកគាំទ្រជាច្រើនចង់ឲ្យទំនាក់ទំនងតារាចម្រៀងវ័យក្មេងទាំងពីរបើកចំហដោយគូស្នេហ៍ដតីហើយក៏មានแฟนៗខ្លះសរសើរពីភាពស័ក្តិសមរបស់ពួកគេថែមទៀតផង។